បាទពាក់ព័ន្ធទៅនឹងការប្រកួតយូរ៉ូប៉ាលីកវិញយុបមិញហ្នឹងមានមកក្រុមដែរដែលប្រកួតគឺថ្រាណាម៉តស្ពឺបាទប្រកួតជាមួយនឹងក្រុមរបស់អូត្រីសបាទគឺវើសបឺហ្គើបាទជ័យចំណេះជើងទី1ឈ្នះធំធេងហើយជើងទី2នេះឈ្នះធំធេងទៀត4-0ទៀតបាទដែលឈ្នះក្រុមវើសបឺហ្គើរបស់អូត្រីហ្នឹងអញ្ចឹងសរុបទៅ គឺជ័យចំណះ8ទល់នឹង1ដែលក្រុមលោកហូសេមរิญញូបានឈ្នះបាទលឺក្រុមមកពីអូត្រី1នេះជើងទី1ឈ្នះ4-1ជើងទី2ក្នុងតារានោះឯងឈ្នះ4-0ទៀតហើយកាន់តែគួរឲ្យកាន់សម្គាល់គឺដេលីអាលីបាទលេងបានល្អមែនតើយប់មិញនេះទបបញ្ចុះទីមួយក្របហើយអាស៊ីសពីរក្របទៀតបាទហើយក្លោសវីនីស៊េនឹងគឺរកបានពីរក្របម្នាក់ឯងដែរក្នុងនទី583បែលរកបានមួយក្របដែរនទី73លោកមូរิญញូបានសរសើរកីឡាករដេលីអាលីថាត្រឡប់មកគុណ បាទក្នុងរដូវកាល2020 2021ហ្នឹងអាលីហឹមស្ទៅបានឱកាសលេងប្រហែលដែរពីលោកមូរីញូបាទដោយសារតែពេលចូលលេងទៅគេធ្វើម្បានតាមអ្វីរបស់លោកមូរីញូចង់បានហើយដូចជាមិនមែនជាអាលីពីមុនណាបាទប៉ុន្តែការផ្ដល់ឱកាសយប់មិញនេះអាលីធ្វើបានល្អមែនទែនបាទសម្រាប់លោកមូរីញូប្រហែលប្រគួតចុងក្រោយនៅក្នុងស្រុកនោះក៏បារាចេញញឹកដែរបាទ6ប្រគួតចុងក្រោយក្នុង প্রিম មលីកចាញ់5អញ្ចឹង ក៏អីកដៅដែរហើយមានចាចរាមយ៉ាងច្បាស់ពាក់ព័ន្ធនឹងការរងការបណ្ដិញចាញ់ក្នុងពេលឆាប់ឆាប់ក៏ដូចជាមានចាចរាម២អ្នកដែលបន្ត im club ស្ពឺត្រៀមចំនួនអីហ្នឹងទៅប៉ុន្តែមកទល់ពេលនេះលោកមូរីញូនៅសាលពាន២ដែលលោកអាចជួយស្ពឺឆ្នះបានណាទីមួយគឺ League Cup ដែលពគួរឡើងដល់វគ្គដាច់ប្រត់ហើយហើយរងចាំទាត់នៅខែ4ខាងមុខនេះតាមពិតត្រូវទាត់តាំងខែ2ក៏ប៉ុន្តែដោយសារតែ Covid បាទអញ្ចឹងត្រូវពាពេលដល់ខែ4ហើយមួយទៀតគឺ Europe League នឹងតែម្ដងដែរឥឡូវហ្នឹងស្ពឺឡើងដល់វគ្គ 16ក្រុមចំក្រោយហើយបាទសម្រាប់ក្រុមលោក மோ រីញូនេះគឺជាលើកដំបូងដែរបាទតាំងពីរដូវកាលបាទជីច្រើនឆ្នាំមុនគឺ2011 2012ដែលលោក மோ រីញូដឹកនាំក្រុមមួយប្រកួតពានអឺរ៉ុបហើយវគ្គ Knockout ពីរជើងអញ្ចឹងតបប្រជ ო ទីគូបាទីប៉ាបានដល់ទៅ8គ្រាប់បាទនេះជាលើកដំបូងតាំងពី2011 2012មកដែលក្រុមលោក மோ រីញូធ្វើបានកាលនោះលោកនៅដឹកនាំរៀលម៉ាឌ្រីតបាទឈ្នះ8-2លើអាប់អែលបាទ អីការប្រកួតយប់នេះដែរមានកីឡាករវ័យក្មេងមួយរូបទៀតដែលបានអាស៊ីសនៅក្នុងការប្រកួតរបស់សម្រាប់ស្ពឺបាទគឺកីឡាករ Scarlet បាទវ័យ17ឆ្នាំទេបានចូលលេងហើយអាស៊ីសបានមកគ្រាប់ទៀតបាទនៅក្នុងការប្រកួតបាទវ័យ16ឆ្នាំបាទកីឡាករ Dan Scarlet របស់ស្ពឺយប់នេះ